ីមិត្តគណៈកជនជាទីមេត្រីដែលគុំទេសនាតាមមូលនេះបន្តិចគឺមានអកតន័យបាដើមពុទ្ធីទួលរលំអតែម្ដងគឺសង្កត់ទៅលើរជនមួយដែលកំពុងតែធ្វើដំណើរតាមផ្លូវក៏ប៉ុន្តែមិនបង្កឲ្យមានបញ្ហាគ្រោះថ្នាក់ស្ដាល់អាយុជីវិតអ្នកបើកបររថយន្តមួយទេបាទប្រិមិត្តក៏ប៉ុន្តែពេលនេះយើងឃើញហើយថាសាលាក្រុងរាជវិភពពេញកំពុងតែធ្វើការកាត់ដើមឈើយាក់ដល់អង្គបាទចេញពីផ្លូវព្រះនរោត្តមតែម្ដងបាទគឺខ្ញុំមែនទេបាទហើយឥឡូវនេះបានកាត់ទី3កំណាត់ដាក់ទៅលើរថយន្តដល់សាលាក្រុងរាជវិភពពេញហើយហើយនៅទីនេះយើងឃើញថាចរាចរណ៍សម្រាប់អ្នកដែលធ្វើដំណើរក៏កំពុងតែនឹងធ្វើដំណើរទៅតាមដងផ្លូវធម្មតាបាទប្រិមិត្តខ្ញុំជម្រាបផងដែរថាតាមកូនទីដល់ធំនេះគឺមានអាយុកាលយូរឆ្នាំមកហើយបាទដោយមានការដុសរុំព័ទ្ធជុំវិញទៅដោយដើមជ្រៃហើយផងដែរបាទប្រិមិត្តខ្ញុំធំមែនទែនបាទនៅលើអនុរបស់សាលាក្រុងនេះហើយឥឡូវនេះយើងឃើញថាក្រុមការងារសាលាក្រុងបាទគឺរៀបចំជុំវិញកំពុងតែធ្វើការកាត់តាមគឺនេះដើម្បីដាក់ទៅលើរថយន្តត្រង់ដើម្បីយកទៅរាជធានីតែម្ដងបាទនេះអាចចរាចរទៅតាមដងផ្លូវគឺបានដំណើរការទៅហើយដោយសារតែក្រុមការងាររបស់គាត់បាទគឺការងាប់ដៃយកជឿមែនទែនបាទកាត់នឹងវាកាត់នៃកាត់ទៅនេះបាទយកដៃមកជឿទៅបាទកាត់នឹងឬកាត់នៃយកមកជឿគូលេកាត់តាមខ្លួនដល់ក្រុមនេះចាញ់ហើយបាទអាគាត់កាត់នេះកាត់នេះកាលណាយើងទៅបន្ទួលវាតាមវិញបាទព្រៃមន្ទូលសិកជនតាមកំពុងទេសនាបាទសូមតាមដាននិងទេសនាដោយការយកចិត្តទុកដាក់ចំពោះបញ្ហារាល់ទីតាមមានការមានអង្គបាត់បង់តាមដងផ្លូវគឺជាការប្រងប្រយ័ត្នផងអត់ទេប្រហែលអីបាទគឺតាមឈើនៅតាមដងផ្លូវនេះជួនកាលទៅមានតាមឈើធំបាទតាមឈើតូចចឹងតាមឈើដែលមានអាយុកាលយូរឆ្នាំបើយើងគិតថាជាង30ឆ្នាំហើយដើមឈើនេះបាទបើតាមការបញ្ជាក់របស់អាជ្ញាធរបាទខណ្ឌរំពេញបាទគាត់បានបញ្ជាក់ថាដើមឈើនេះគឺយូរឆ្នាំហើយតែគឺដើមគគីបាទហើយមានរំពាត់ទៅដោយដើមជ្រៃផងដែរត្រូវបានខ្យល់បក់តែបន្តិចទេបាទគឺមិនខ្លាំងទេគឺបន្តិចទេអញ្ចឹងបណ្ដាលឲ្យដើមជ្រៃនេះដួលរលំទាំងក្រុងដែរម្ដងគឺខិតជាប់ទៅនឹងបណ្ដោយផ្លូវព្រះនរោត្តមបាទក្នុងអខណ្ឌបើពេញបារីតនេះបើពេញបាទគឺតឹងផ្លូវតែម្ដងប្រិមិត្តមុននេះបន្តិចហ្នឹងបាទហើយឥឡូវនេះឃើញថាក្រុមការងារគាត់បានធ្វើការកាត់បាទអស់ហើយគឺអត់មានស ਾਲ ទុកអីទៀតទេបាទយ៉ាងម៉េចយ៉ាងតាមតែម្ដងគឺបានប្រមូលវិច្ឆ័បការមកបាទមកអត់សម្អាតផ្លូវផងដែរបាទឲ្យមានការយកចិត្តទុកដាក់មែនទែនបាទរីឯរថយន្តដែលមានបញ្ហានោះគឺមានជាទីកន្លែង3នេះបាទនៅខាងមុខកាមេរ៉ារបស់ខ្ញុំបាទនេះប្រិមត្តបាទគឺស្ទឹកបាល់ដែរបងតែមុននេះបន្តិចយើងបានធ្វើការផ្សាយផ្ទាល់ហើយបាទនេះគឺស្ទឹកបាល់ក៏ប៉ុន្តែអ្នកដែលបើកបរនៅក្នុងរថយន្តគាត់បានបញ្ជាក់ប្រាប់ប្រសាព័ត៌មានដែរថាអត់មានបញ្ហាទេបាទប៉ុន្តែមានការភ័យខ្លាចតែម្ដងទេបាទដោយសារដើមឈើរថយន្តនេះត្រូវបានដើមឈើដួលរលំនៅតែម្ដងអរគុណច្រើនសម្រាប់ប្រិមត្តជនជនដែលតែងតែតាមដាននៃការផ្សាយរបស់ OKA ថ្ងៃនេះជាខ្ញុំបាទគណៈពេលនេះខ្ញុំបាទពន្យល់ដល់រួមជាមួយក្រុមការងារបាទសូមអរគុណបាទជំរាបលាអរគុណ